ចិត្តខ្ញុំបិណ្ឌហើយកូនអើយដឹងទេរដូវខ្ញុំបិណ្ឌជាចិត្តមកដល់កូនអើយកុំខ្វល់រូតរះមនីមនីរៀបចំទុកដាក់ភោជននានាត្រូវខំពុះពីធ្វើបុណ្យនឹងព្រះតន់មានជីវិតកុំគិតវែងឆ្ងាយពុកម៉ែពីកាយកូនត្រូវសំពះបង្គំបាទាដាក់ចិត្តមេនះកូនក្រាបសំពះបានបុណ្យច្រើនក្រៃងូតទឹកដោះកាយម្ដាយហើយនឹងឪពុករាជាទំនុកកូនភ្ជាប់និស័យបានបុណ្យច្រើនណាស់គ្រប់ពេលជប់ថ្ងៃឱមានតាមថ្លៃកូនមិនដឹងទេស្ដាប់ធម៌នៅវត្តខត់ចិត្តអប្រីចូលកូនប្រុសស្រីស្ដាប់តាមពុកម៉ែគុំឃើញគេល្អបាត់ការមើលថែកូនអើយពុកម៉ែចាស់ចាស់ណាស់ហើយព្រះរស់នៅមានកូនគុំរំលងបើកូនខុសឆ្គងណាមានត្រង់ត្រើយបញ្ចេញវាចាកូនគុំអៀនឡើយអោព្រះរស់អើយកូនសូមអត់ទោសគុំឲ្យមានបាបដល់ជាតិខាងមុខព្រោះតែម៉ែពុកកូនភ្លេចសន្តោសធ្វើបាបចិត្តគាត់រាយជាកំហុសបើបានជាខុសត្រូវកែខ្លួនឡើងខុសមួយខុសពីររហូតខុសដប់គ្មានទីបញ្ចប់ទេណាកូនអើយបើកូនកែខ្លួនពីនេះអស់ហើយមាសថ្លៃត្រាន់ត្រើយពិតជាស្រាលកំហុសចិត្តខ្ញុំបិណ្ឌហើយកូនអើយដឹងទេពុកម៉ែនៅស្រែកូនដឹងមុនចុះគាត់មានសង្ឃឹមនឹងកូនស្រីប្រុសកូនដឹងមុនចុះស្រួលត្រៀមខ្លួនធ្វើ